Perdakun Khmer, Boostrong, King of the Ring, Kuti Pram Dai Chiku Antara Chia Nambah Chau, Kamachia Thai, Tuk Ti Mui, Round 1. Bye, Chum Adal Baku Antara Chit Bakun Khmer Ambah Chau. រវាងកលាករបង្កក្រុមនៃប្រជានិចកម្ពុជារបស់យើងបាទក្របីប្រៃបៃសម្បត្តិហើយបង្កលឃីវមករាលក្ខបាទបបពីប្រទេសថៃដំបងឡាយមកថាបៃសម្បត្តិយើងលក្ខណៈតេសបាទតេសទៀងមកលេងលេងទេអូណែឆ្វេងស្ដាំទាត់ក្រោមថែមមករាលក្ខថែមអីទេប៉ណ្ណឹងប៉ណ្ណឹងអីវិញនោះបាទអាចចូលទៅធាក់ឆ្វេងរបស់បៃសម្បត្តិអាទាត់ស្ដាំលេងលេងរបស់មករាលក្ខក៏ចាប់ជើងបាទរបស់បៃសម្បត្តិកំរងជាចោលអូឆ្វេងស្ដាំ 1 2 របស់មករាលក្ខអាយេគេដូចយល់ចិត្តគ្នាគេដូចសងតង់គ្នាបាទលក្ខណៈតេះទៅក៏តេះមកឥឡូវលោកគ្រូឃឹមសុជាតបាទលោកថាវៃមែនមកអេះអេះអញ្ចឹងទេណែវិញស្ដាមរបស់បៃសម្បត្តិណែចូលឆ្វេងរបស់ប្រច័នបៃសម្បត្តិសងវិញចាប់ជាប់អូដើរចូលបៃសម្បត្តិមកជើងឆ្វេងចាប់ជាប់របស់មករាលក្ខមករាលក្ខមកជើងស្ដាមចូលកណ្ដាប់ដៃស្ដាំឆ្វេងរបស់បៃសម្បត្តិសងវិញរបស់មករាលក្ខ ហើយចូលបៃសម្បត្តិស្ដាំជួយទាត់សងវិញរបស់មករាលក្ខហើយឆ្វេងស្ដាំពួតទឹករបស់បៃសម្បត្តិចូលសងវិញជើងបាទរបស់មករាលក្ខអោបៃសម្បត្តិស្ដាំចូលកណ្ដាប់ដៃស្ដាំបាទរបស់មករាលក្ខអាយ៉ាឆ្វេងស្ដាំមួយពីរអោមួយពីរអោមកជើងស្ដាំរបស់បៃសម្បត្តិទាត់សងវិញរបស់មករាលក្ខកំរងចាប់តេញតាមរបស់បៃសម្បត្តិអោមួយពីរទាត់ស្ដាំតេញតាមកណ្ដាប់ដៃស្ដាំរបស់បៃសម្បត្តិចាប់គ្រៀកចាក់ជង្គង់មួយចាក់ជង្គង់ពីរ អញ្ញាកតាលោកខឹមសជាតលោកញ៉ែបំបាយបន្តការប្រគួតចូលរបស់ប្រចាំឆ្វេងទាត់សងឆ្វេងវិញកណ្ដាប់ដៃស្ដាំឆ្វេងបៃសម្បត្តិណែមកជើងស្ដាំរបស់មករាលក្ខក៏ចាប់ជាប់ពីរជើងរបស់បៃសម្បត្តិសងវិញកណ្ដាប់ដៃឆ្វេងរបស់ប្រចាំចូលស្ដាំទាត់សងវិញរបស់មករាលក្ខហាក់ចេញចូលឆ្វេងស្ដាំរបស់បៃសម្បត្តិចាក់ឆ្វេងរបស់មករាលក្ខចាក់ឆ្វេងរបស់បៃសម្បត្តិអោអោមកអោទៅឲ្យចេះចូលកែងរបស់បៃសម្បត្តិបាក់ឆ
mul ba pi bu strong oi chiet ba doi bu strong yang ba chap chot chou kanat dai sram ba roba pai samat song ping roba makara lek ba tuat cheung rieng khluon chou chveng sram tuat sram song roba makara lek chap chop pai samat kap kraom tul sram chveng oh ring chveng sram muoy pi tuat ma cheung song roba makara lek ba chveng sram tuat ma cheung thaem tiet ba roba makara lek oh look khum sa chiet na vai a ke pai samat pi dong na vai ប៉ិសម្បត្តិភីដងណាវៃប៉ិសរូបន្តថានីយោស្ដាំប៉ិសម្បត្តិចូលស្ដាំប៉ិសម្បត្តិមកក្រាលែកចត់ស្ដាំប៉ិសម្បត្តិចាប់ជាប់មកក្រាលែកចាប់ទឹកទី1ចាប់ទឹកទី1លមមឥឡូវនេះបាទតួស្នារូបភាពជឿជឿតបាទទឹកទី1នៃការជួបគ្នារវាងប៉ិសម្បត្តិនិងមកក្រាលែកអោឆ្វេងស្ដាំ1 2របស់ប៉ិសម្បត្តិក៏ញុលសងវិញបាទណែបដូរកណ្ដាប់ដៃគ្នាកន្លែងនេះស្ដាំឆ្វេងតាត់ថែមកជើងទៀតរបស់បាទប៉ិសម្បត្តិ ទីមកឆ្វេងស្ដាំបៃសម្បត្តិបាទទឹកទី2ប៊ូស្ត្រងជួយគុណខ្មែរអ្នកខ្លាំងពូកែប៊ូស្ត្រងអៃឡានបាទចូលឆ្វេងស្ដាំឆ្វេងស្ដាំបៃសម្បត្តិឆ្វេងស្ដាំសងវិញរបស់មកក្រាលែកចូលបដូរកណ្ដាប់ដៃឆ្វេងស្ដាំ1 2 1 2សងសម្រេចថយចាស់ស្ដាំឆ្វេងឆ្វេងស្ដាំ1 2ប្រហើយឆ្វេងស្ដាំ1 2បៃសម្បត្តិបៃសម្បត្តិកណ្ដាប់ដៃស្ដាំឆ្វេងចាប់បោះជួងបាត់របស់មកក្រាលែកអាយ៉ាក្រាលោកខឹមសុជាញញែមក
ไปสมบัติเจียดเนอะ
បាទបាទទស្សនារូបភាពយឺយឺក្នុងការប្រកួតបាទទឹកទី2មិញមិញបាទបាទទឹកទី1កាប៉ិតគាត់លាក់តាមចង់វាយទេបាទលោកកញ្ញាក្តាចេះតែពមៀនគាត់ណាគួរជួងទឹកពី ណាថាមកខាងនេះដល់ពេលកាប៉ិតទៅខាងនោះមំរងមកខាងនេះថាត្រូវបកគាត់ហើយបាទណែអ្ហាអពេលស្ដាំភឹងចូលឆ្វេងទៀតភឹងស្ដាំទៀតភឹងមកខាងនេះវិញបាទពេញបាត់អត់ព្រមប្រាប់គ្នាថាមកខាងនេះកិលកកបង្កូក្រហមពេជ្រសមិទ្ធទទួលបានជ័យជំនះដោយកិលកកបង្កូឃ្យូសន្លប់ក្នុងទឹកជាទី 2